សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទអនុញ្ញាតជំរាបសួរអ្នកនរគ្នាយើងត្រឡប់មកវិញសម្រាប់វីដេអូ clip ថ្មីមួយទៀតដែលចង់ណែនាំសម្រាប់បងប្អូនដែលតែងតែចូលចិត្តក្នុងការស្វែងរកឬក៏ research ទៅលើប្រភេទ AI បាទនេះគឺជាគេហទំព័រនៃការប្រមូលផ្ដុំដែលខ្ញុំអាចនិយាយថាផ្ទះរបស់ AI បាទឬក៏ជំរក AI ដែលយើងអាចនិយាយបានអញ្ចឹងនៅក្នុងគេហទំព័រដែលមានឈ្មោះថា Easy with AI គឺជាការប្រមូលផ្ដុំនៅគេហទំព័រមួយដែលវាមានច្រើនគឺរាប់មិនអស់ខ្ញុំអាចនិយាយបានថាវាចាប់ពី100 AI ប្រភេទដែលយើងអាច research ទៅតាមប្រភេទ content ឬក៏មាតិការបស់អ្នកនរគ្នាឥឡូវយើងមកមើលតកតងនឹងផ្ទះរបស់វាអានេះគេហៅថាជាប្រភេទ AI tool category ប្រភេទដែលយើងអាចនិយាយបានថាវាជាប្រភេទនៃការប្រមូលផ្ដុំអានេះគឺយើងអាច view បានទាំងអស់អានេះគឺ AI ដែលនិយាយអំពី marketing និង content tool របស់ AI ដែលយើងអាចបានថាវា marketing tool យើងអាចនិយាយបានថា AI writer assistant social media tool email tool ឬក៏អានេះ AI content detector ហើយនឹង paragraph sync បាទ paraphrasing tool បាទអានេះគឺជាប្រភេទ customer service tool ហើយនឹង website builder e-commerce tool ច្រើនអានេះទៅតទៅនឹង image គឺរូបភាពដែលយើងអាចប្រើនៅក្នុងហ្នឹងហើយយើងអាចមើលវាផ្សេងដែលថាវាតទៅនឹង AI ទាំងអស់ហ្នឹងគឺវាមានប្រភេទផ្សេងគ្នាហើយយើងអាចអង្គុយរៀបឲ្យខ្ញុំ recommend ទាំងអស់ក៏ខ្ញុំ recommend អស់ដែរវាច្រើនពេកដោយសារខ្ញុំធ្លាប់ប្រើអ្វីដែលមានច្រើនគឺខ្ញុំបាន save ទុកនៅក្នុងនេះទៅហើយបាទហើយអានេះយើងនិយាយពី media tool មិញហើយយើងនិយាយនេះជា chatbot បាទនេះគឺតទៅនឹង media tool ដែលយើងអាចតទៅនឹងប្រភេទ audio តទៅនឹង video ឬក៏ video generation នៅក្នុងនេះបាទអ្នកគ្នាអាចសាកល្បងបើកមួយទៅខ្ញុំអាច open link មួយទៀតហើយខ្ញុំមកមើលតទៅប្រភេទAI tool ដែលខ្ញុំអាចនិយាយថាវាជាប្រភេទ video tool អញ្ចឹងនៅក្នុង AI video tool នេះយើងមានប្រភេទទាំងអស់នេះដែលយើងអាចយកប្រើអានេះតទៅនឹង device គាត់ថា website គេហទំព័រខ្លះវាល្អនេះក៏ល្អដែរតែវាដូចថាយើងប្រើបានតែមួយឬក៏ពីរគឺវាទាមទារឲ្យយើងបង់ទៅលើ credit អញ្ចឹងអ្នកគ្នាបើសិនជាម្ចាស់អាជីវកម្មដែលគិតថាប្រភេទនៅ AI ទាំងអស់ហ្នឹងដែលវាមានសារៈសំខាន់ចឹងអ្នកគ្នាអាចប្រើអ្វីដែលខ្ញុំមើលឃើញតកតងនឹង AI វាបានជួយយើងច្រើនទៅលើតួអង្គមួយចំនួនដែលយើងអាចឲ្យគាត់មកនិយាយតកតងលទ្ធផលរបស់យើងគ្រាន់តែវាខុសពីប្លែកមនុស្សយើងអាចនិយាយពីគេហៅថា sound ឬក៏សំឡេងគេអាចឡើងចុះលើចុះក្រោមអាចស្រែកជំទីលើតែ AI គឺវាអាស្រ័យទៅលើសំឡេងយើងដែរទេតែថាកាយវិការតែហ្មងវាដូចជាមនុស្សដែលស្លុយទៅម្ដងទេវាមិនថាល្អទេនិយាយទៅអត្ថប្រយោជន៍ទៅលើ AI វាជួយបានច្រើនទៅលើចំណុចមួយចំនួនទេប៉ុន្តែចំណុចខ្លះក៏វាមិនឈ្នះខួរក្បាលរបស់មនុស្សដែរបើនៅក្នុងសៀវភៅ marketing 5.0 គេបាននិយាយអំពីភាពខុសគ្នារវាង AI ហើយនិងមនុស្សនៅតែមានគេហៅថាចំណេះដឹងឬក៏បញ្ញាគឺខ្ពស់ជាង AI ភាគច្រើនគឺវា repeat ឬក៏វា reflect ឬក៏វានិយាយពីភាសាតាមរបស់មនុស្សទេបាទគេហទំព័ររបស់ Flipkey នេះគឺជាគេហទំព័រមួយដែលយើងអាចប្រើវាបាទយើងអាចប្រើវាបានទៅលើប្រភេទដែលគេហៅថាជា scene បាទទៅ scene ដែលខ្ញុំអាចបាននិយាយថានៅពេលខ្ញុំចូលមកហើយយើងពេល log account ចូលហើយវានឹងឲ្យយើងនៅត្រង់ចំណុចឥឡូវខ្ញុំចូលថា new file តែដោយសារនេះខ្ញុំបាន log account ហើយខ្ញុំបានធ្លាប់ធ្វើដែរឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំនិយាយពី digital marketing introduction នៅក្នុង digital introduction នេះវាមាន scene វាមាន scene វាឃើញឃើញ scene ទេអញ្ចឹងអានេះយើងរើពីទៅតង plain background អានេះយើងពី scene ដែលយើងប្រើតែដោយសារខ្ញុំបានវាយហើយដោយសារខ្ញុំធ្លាប់ប្រើវាទាមទារឲ្យយើង log ចូលទៅដល់ប៉ុន្តែនេះគឺល្អច្រើនមែនទែនហើយវាអានឲ្យយើងទៀតវាអានឲ្យយើងទៅតនឹងទៀតដោយសារតែខ្ញុំបានប្រើវាទៅវាដូចខ្ញុំនិយាយពីដើមហ្នឹងថាវាទាមទារឲ្យខ្ញុំបង់លុយទៅលើហ្នឹងខ្ញុំបាន download start export ប៉ុន្តែវាទាមទារបើមើលខ្ញុំចាប់ដើមមួយសិននេះដល់ពេលខ្ញុំ export ទៅគឺវាទាមទារយើងបង់ក្នុងមួយខែបើសិន basic វាតម្លៃត្រឹមតែ$6ទេ$6ដែលយើងអាចបង់មួយហ្នឹងទៅក្នុងបង់ប៉ុណ្ណឹងដែលយើងអាចប្រើបើសិនអ្នកគាត់ថាសំខាន់គឺវាជួយតែក្នុងនេះគឺវាជួយយើងអានហើយយើងអាចវាអាចបត់ហើយនៅក្នុងប្រភេទ background នេះគឺយើងអាច add background បានបើយើងអាច add background នៅក្នុងនេះឬក៏វីដេអូប្រភេទទូទៅនៅក្នុងហ្នឹងបាទ
Và lại nó không xem tiết nó cái ảnh mơ này cứ bình dùng hay bà nó không đôi khi CDZ nó có bình dùng này thì là bà phải tận ở đi miền Trung thì thế này khi ông có mấy vì mình đi cầm mình là ban tận ở này được ra khi ông có man sắc sao chịu ở đây khi ông vô anh này mình khăn để bây giờ một mưa thà anh này ai para ban được ra lụp lụt chít anh ấy còn là ở đấy để dùng bình dùng cứ bị chơi cứ dùng para này có phải cứ para thì một phần gì bà ní vì bà chỉ cho sai nó dùng gì bị đam thằng ấy in video này có lôi đấy in video này cứ vì video này khi mà bằng hàng Pemiere một đấyแต่ต้อง in video នេះอันนี้គឺមានវីដេអូខ្លះthêmផ្លែខ្លះវាអត់ជាប់វត្តធម្មតាទេ AI ហ្នឹងប្រភេទ website AI ហ្នឹងហើយនេះគឺ AI គេហៅថានៅក្នុង function មួយគឺមាន AI text to video ដូចគ្នានេះឃើញទេបាទអញ្ចឹងវា generate នៅកន្លែងហ្នឹងប៉ុន្តែគាត់ខ្ញុំអត់បានតេស្តថាវាអាន mobile បាន transcript អីនេះនៅក្នុងនេះសិតតែមាននៅក្នុងប្រមូលផ្ដុំនិយាយទៅខ្ញុំឆ្លាញ់គេហទំព័រនេះដែលវាប្រមូលផ្ដុំច្រើនបាទដូចនេះវាដាក់ថា free AI image tool នេះឃើញទេចាមានច្រើនទៀត educating tool មាន AI ជាងអ្នកគ្នាខ្ញុំគ្រាន់តែមើលប៉ុណ្ណឹងហើយក៏មិនបាត់ទាំងអស់ដែរដូចខ្ញុំបញ្ជាក់ពីដើមហ្នឹងថាអ្នកគ្នាអាចសាកជាបន្ថែមណាគេទំព័រខ្ញុំដាក់ link ចូលនៅក្នុង Telegram group បាទតែគាត់នឹងអាចជួយទៅមើលនៅក្នុងTelegram group ទៅនេះបាទនៅក្នុង Telegram group ហ្នឹងអ្នកគ្នាមកមើលនៅក្នុង group នេះអ្នកគ្នាអាចសិក្សាបន្ថែមវាជាស្ដែងសម្រាប់បងប្អូនដែលបានស្គាល់ channel ខ្ញុំថ្មីបើសិនជាមានបំណងក្នុងការវិវត្តទៅលើជំនាញមានកម្មវិធីនៃការកាត់តដែលខ្ញុំបានរៀបចំជំនាញទុកហើយមានដូចជាកម្មវិធី Black Title មានកម្មវិធី Pemiere មានកម្មវិធី Davinci Illustrator Filmora គឺមាន25រៀន Adobe Photoshop 2023ហ្នឹងហើយ Pro User នៃការបង្កើត មានច្រើនទៀតអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចឆាតចូលនៅក្នុងគ្រប់នេះទៅតើតើបងប្អូនមានលម្អិតតើតើអរគុណយើងនឹងជួបគ្នាសម្រាប់វីដេអូក្រោយទៀតអរគុណចំពោះការតាមដានទៅលើការចែកម្លែកទៅលើគេហទំព័រឬក៏ជំរកឬក៏ផ្ទះរបស់ AI បាទសូមកុំភ្លេចចុច like សកល comment សម្រាប់ព័ត៌មានបន្ថែមដែលចង់ឲ្យខ្ញុំបង្កើតវីដេអូណាមួយអាច comment ទៅខ្ញុំនឹងព្យាយាមសិក្សាសាកជាបន្ថែមអរគុណជួបគ្នាសម្រាប់វីដេអូក្រោយទៀត